ជំរាបសួរដល់បងប្អូនជាទីគោរពរាប់អានបាទសូមអញ្ជើញរីករាយជាមួយនឹងវីដេអូរបស់ខ្ញុំហើយសូមបងប្អូនជួយចុចពាក្យ Subscribe ដើម្បីជាការលើកទឹកចិត្តមកដល់ខ្ញុំបាទផងបាទអរគុណច្រើនបាទ Thank you for watching please subscribe to my channel for supporting me thank you Thank you.